Xong trình quỳ. Ông chúng mình đã bắt cá mặn to cái chúng nào cá thì tiêu vị thi sao nào cá sao nào cá thì thay ní ông chúng mình đã nâng mặn to sẽ đáp sự khay cắm đam mặn đằng rót bạc mình đi su su thiêu vị mình chọc hơi nâng chập đam sẽ đáp sự khay cắm đam mặn đằng rót bạc mình đi đam miên là sự niêm pi thí ccp pi rồi học sự buồn làm gì sao nào cá lúc em hỏi là gì cam pi than pi vọt tầm miến nâng vọt tầm miến pi ký nâng bậc cô tiếng lái để ông chúng mình đã còn chơi chơi luôn không cách chúng nào cá sao nào cá thay ní không chơi សូមគោរពលោកធានសម្រាប់សវនកម្មថ្ងៃនេះក្រុមជីក៏សម្គាល់ឃើញថាគ្រប់ភាគីទាំងអស់នៃរឿងក្តីនេះមានវត្តមានដោយឡែកលោកនួនជាមានវត្តមាននៅបន្ទប់ឃុំខ្លួនខាងក្រោមសាលសវនកម្មដោយលោកស្នើសុំលះបង់សិទ្ធិមានវត្តមានដោយផ្ទាល់ពីបន្ទប់សវនកម្មនៅថ្ងៃនេះលិខិតលះបង់សិទ្ធិរបស់លោកនួនជាបានប្រកល់ដល់កឡាមជីរួចហើយដើមបណ្ដឹងរដ្ឋប្រវេណីដែលត្រូវមកផ្ដល់សក្តិកម្មបញ្ចប់នៅថ្ងៃនេះគឺ លោកស្រីស៊ូសុធាវីលោកស្រីមានវត្តមានរួចហើយនៅក្នុងបន្ទប់សវនកម្មទៅថ្ងៃនេះដែរមានដើមបណ្ដឹងរដ្ឋប្រវេណីបំរុងមួយរូបដែលមានហាសនាមពីធីស៊ីស៊ីភី264សូមអរគុណលោកធានសូមអរគុណលោកអែមហើយ ជាដំបូងនេះអង្គជំរះសម្រេចលើសំណើសុំរបស់ជួនជាប់ចោតនួនជាជំនុនសិនអង្គជំរះបានទទួលលិខិតសុំលះបង់សិទ្ធិចូលរួមសាវនាការដោយផ្ទាល់ក្នុងបន្ទប់សាវនាការនេះរបស់ជួនជាប់ចោតនួនជាចុះថ្ងៃទី21ខែសីហាឆ្នាំ2016ដែលបានបញ្ជាក់ថាដោយគាត់មានបញ្ហាសុខភាពឈឺក្បាលឈឺចង្កេះមិនអាចអង្គុយបានមិនអាចផ្ចង់អារម្មណ៍បានយូរនិងដើម្បីមានលទ្ធភាពចូលរួមសាវនាការនាថ្ងៃខាងមុខឲ្យមានប្រសិទ្ធភាព លួនសុំលះបង់សិទ្ធិចូលរួមនឹងមានវត្តមានដែលផ្ទាល់ក្នុងបន្ទប់សាវនាការនៅថ្ងៃទី21ខែសីហាឆ្នាំ2016មេធាវីការពារក្តីរបស់ខ្លួនបានប្រាប់អំពីផលប៉ះពាល់នៃការលះបង់សិទ្ធិនេះថាការលះបង់សិទ្ធិនេះមិនអាចបកស្រាយថាជាការលះបង់សិទ្ធិរបស់ខ្លួនក្នុងការកាត់ក្តីដោយយុត្តិធម៌ឬក៏សិទ្ធិក្នុងការជំទាស់ទៅនឹងភស្តុតាងក្នុងការដាក់បង្ហាញឬដាក់ជូនតុលាការនេះគ្រប់ពេលវេលានៃសាវនាការឬរូបខ្លួនឡើយ បានឃើញកំណត់ហេតុពិនិត្យសុខភាពជនជាប់ចោតនួនជាដែលធ្វើឡើងដោយគ្រូពេទ្យប្រចាំការពិនិត្យព្យាបាលថែទាំសុខភាពជនជាប់ចោតនៅអវតកចុះថ្ងៃទី21ខែសីហាឆ្នាំ2016បានកាត់សម្គាល់ថាស្ថានភាពសុខភាពរបស់លោកនួនជាថ្ងៃនេះមានអាការៈឈឺចង្កេះនិងវិលមុខបានផ្ដល់អនុសាសន៍ថាសូមឲ្យអង្គជំរះអនុញ្ញាតឲ្យលោកនួនជាចូលរួមតាមដានកិច្ចដំណើរការសាវនាការពីបន្ទប់ខាងក្រោមសាលសាវនាការនេះ ไปเลือมูลฐานนี้หนึ่งยวงตามบทบัญญัติในวิธีไปสมุยพรำในวิธีพิเศษขนมอบตกอองจุนเมรยยุลพรมหนึ่งอนุญาตเอาจุนจับจองนุนเชียโจรวมหนึ่งตามดานใกล้จำนาการสาวนาการปีจำง่ายปีบรรทุกคุมครูนมุ้ยท่านในการกล่าวสาวนาการนี้ตามระยะอบกสอดตัวสำหรับระยะปีสาวนาการปีมุ่ยไงนี้มังกรไปบอกกระลึกในสอดตัวจอบประปอนสอดตัวสำหรับจุนจับจองนุนเชีย Good morning, Your Honor's Counsel and Witness. I'd like to switch topics a bit today and ask you some questions about your detention of various facilities that you talked about in prior statements. You mentioned the place where you were detained at Krang Che. Can you tell us approximately when and for how long you were at that detained there in Krang Che? Krang Che,
Khnyom trâu ke khom khluon na kreang che khnong khom ong khnol chi mandol kae prae robas khom khnyom ot cham thngai cham ay tang os te pu khnong pe khom khluon no men riyak pe yu khnyom man ai cham ban. Do you recall what you saw when you walked in, one of your statements you talked about that? Do you recall anything on the wall? គឺទៅដល់ថ្ងៃមុនដំបូងពួកយើងដឹងហើយស្រេចគេឲ្យទៅកន្លែងសួរចម្លើយកន្លែងសួរចម្លើយនេះគេមានបយូតាំងវាញូតាំងមិកសែតៃតាំងពីប្រដាប់ដកកញ្ចក់ sắp group tầng ơ kê tha bò kê xua sò kò chlai sò kò xua sò kò chlai sò kò tam kê tầng ơ. Did you ever hear other people being interrogated? And well, first let me ask you that. Were you aware of others being detained, being interrogated? តើលោកស្រីមានបានដឹងថាអ្នកដែលជាប់គុំខាំងត្រូវបានគេធ្វើទរណកម្មដែរឬទេມັນបានឃើញផ្ទាល់ភ្នែកទេពេលគេធ្វើទរណកម្មគឺកន្លែងគេមានធ្វើទរណកម្មប៉ុន្តែយប់ឡើងម៉ោង 2:10យប់ម៉ោង 1:00 ឬសូស្រែកឲ្យក៏លួចទាំងបានទៅដីថាពេលគេសួរចម្លើយគេមិនដែរសួរក្បាលប្រលប់ឬពេលថ្ងៃច្រើនសួរ What kind of people were detained? You know why the prisoners were detained at that facility? តាមការពិតទៅកន្លែងហ្នឹងມັນជាប្រជាជនប្រភេទណាទេ ស្រីក៏មានប្រុសក៏មានប្រភេទទី3ដូចខ្ញុំក៏មានប្រភេទទី3គេផ្សេងទៀតក៏មានប៉ុន្តែអន្លង់ដាក់ឃុំខាំងហ្នឹងខុសគ្នាអញ្ចឹងតាកតងគ្នាបានតែអន្លង់ដែលយើងជាប់ជាមួយគ្នានេះក្រៅពីហ្នឹងយ៉ាងហ្នឹងឯងព្រោះច្រើនណាស់មកទួលក្រាំងឆេះហ្នឹងមួយគឺថាធំមែនតើ When you say a pit, can you briefly describe what you mean? ព្រោះមន្ទីរកែប្រែហៅគុកនៅក្រាំងឆេះនេះមិនមែនយកដាក់លើផ្ទះថ្មឬសាលារៀនឬកត់លោកអីទេគឺជីដីទៅក្រោមជីដីទៅក្រោមប្រហែលជា 5 ម៉ែត្រ 4 ជ្រុងហ្នឹងគេយកដើមថ្នោតយកមកធ្វើជើងពីកោមក ហើយគេកប់ដីពីលើហើយផ្លូវឡើងគេធ្វើជាដើរទៅគេប្រក់កំឲ្យទឹកហូរចូលប៉ុណ្ណឹង Where was this located Krang Che? តើ Krang Che នេះ មាន ទី តាំង នៅ ទី ណា នៅ ក្នុង ស្រុក ណា ខេត្ត ណា Krang Che នេះ ខិត ស្ថិតនៅឃុំអង្គណុលកាលចំនួនប៉ុលពតឥឡូវនេះស្ថិតនៅក្នុងស្រុកបរិយជលសាអញ្ចឹងកាលចំនួនអពតវានៅក្នុងឃុំអង្គណុលស្រុកត្រាំងខេត្តតកែស្រុកកណ្ដាលខេត្តតកែវ So it was in Takao province if I understand correctly. Subsequently get sent to excuse me one question about that Let me move on, sorry. Did you subsequently get sent to another prison at Phnom San Lung? Je vous remercie, Monsieur le Président. J'écoute attentivement les questions posées par Monsieur le procureur depuis quelques minutes. Et force est de constater que les deux détentions qu'il évoque ne sont pas
ដល់មន្ត្រីមន្ត្រីឃុំឃាំងដែលគាត់លើកហ្នឹងមិនស្ថិតនៅក្នុងវិសាលភាពនៃការជំនុំជម្រះក្តីទេតែប៉ុន្តែក្នុងក្របខ័ណ្ឌនៃការទទួលស្គាល់ថាខ្លាយអំពីភាសនកម្មសំដីកិច្ចសន្យារបស់វិនិច្ឆ័យអាចធ្វើបានក៏ប៉ុន្តែឥឡូវនេះយើងស្ដាប់សេចក្តីកម្មគាត់អំពីអង្គហេតុទេមិនមែនជាការខ្លាយទុកសោកទេដូច្នេះការដែលគាត់លើកយកមកឈ្មោះមន្ត្រីឃុំឃាំងទាំងអស់នេះមកសួរហ្នឹងគឺថាមិនមានចែងនៅក្នុងដីការដំណោះស្រ
torture of individuals, the detention of innocent people, classification as enemies, and executions as part of a national policy. And that's why these national leaders keep Saipan and Chair are responsible for these crimes. Now, the defense is going to stipulate that this was a national policy. I don't need to go into it. But if they are, as sometimes claimed, at least by Nun Chair, that these were local decisions, then I think it's important that at least briefly describe what happened around the country. And I do promise to be very brief. Je réponds très très brièvement. La question n'est pas de savoir ce que le procureur souhaite aborder, mais par quoi la Chambre est liée dans la manière dont elle est saisie. Donc si elle n'est pas saisie de fait, nous n'avons pas de raison d'aborder ces faits en question. Ça a été très clair, vous avez donné une liste de centres de sécurité qui faisaient partie du champ du procès. À ce moment-là, si nous suivons la logique de M. le procureur, alors on parle de tout, tout le temps, et ça ne sert à rien d'avoir un numéro de la procure, une ordre de procure. Je vous remercie. สันสกนากระบาลนั่นฉันคือถ้าวิเวนช่างไงนั่นฉันนมันจะชอบเต้เจ้ากรมแฟนยังไงตัดสายปัญญาอันนี้สั้นการวัดกันลองมกุฎาบุษนาจิกาสุดสงครามมันสู้จนลำอัดเตยังอาญาอ้อยสู้แบบปอนตุนังโกนโยบายเจียดในนั้นยังสังคมท่าสาปริญญาอันตรายเจ็ดคือท่านนำประการชอบนกาอันวัดกันลองมกุฎาลงลูกชายตาลูกชายตระบาลที่คุมคลุนนูพนมกบพนมสันลองแม่หรือเตยให้คุมนูตินูอ่อนยาเปรย์ปนมันเรื่องไงเรื่องใครน้องเคยมาแสดงที่ปู่มันเลยคือน้องกุกเหล่าบลือไงก็เคยอย่าไปเวียดใต้หายอากาศดาหายเชิงกราก็มีไปเวียดใต้ได้จังเคยมาดังเตะเกย์ไปจูนเชิงไปกลางแช่มากุกสันลองสันลองก็น้องใครตะกายได้จีละบ่คมAt that prison, can you briefly describe the conditions that you saw? No, I cook noom son long ta luk sai ai riep rop ampi sa than na phiep ni cook noom hoi ban lo at bun tech ban de. Ka pi chim non pol pot cook noom son long ta ang mui. Tai doi sa mai ni kư ki lang nang ki bật chào ở hai cái bài chào ở hai công mình đang đây có phần tài khiêm tư mở dạ môn đại khiêm tư cơ rộp bố chìa đành này lọc miền bọn bẩm non tư khiêm tư bàn cơ rộp bố chìa ọt miền tư phần tài tư nụ kì áo chăm vây thơm ơ cơ năng mỗi tháng ngày ở bàn mà mài kịp đàm bây giờ ai kì thơ chìa xây tiết nhau mình đang nghe phần đà phê bàn mà mài kịp cái đặc tư tư nè nà thơ mặt bàn mà mài kịp bằng ọt bài. Did people sleep on beds at night, or how were your accommodations for at the night time? Khung khang nắng nát kìm miên ỏi kề ỏi đầy tế. Kìm miên kề muối muối đầy tế cứ miên à đà à xây cái riệp chẳng á đây lừa xây nắng đó cái đà khăn nọ tao bị cầm dương dương nắng ao dương đầy tế cái to khăn nọ cầm nắng tơ. Ở miền kề ở đây mà nẹ mùi thế cứ ở đây chìa nếp toa mong tật ơ cái này. À.
What kinds, do you know why people were detained at that prison? Did you ever learn what the allegations against them were? Did anyone disappear when you were there? Monsieur le Président, j'objecte à nouveau pour les mêmes raisons que précédemment exposées. Là, on n'est plus dans... on aborde brièvement, on est dans des conditions détaillées sur un champ de sécurité qui n'est pas dans le champ de procès. J'objecte. How many more questions to the security center? This is tied into some previous statements from witnesses about this being part of a purge. And, I'd also point out that all of this occurred, all these witnesses' experience, and what Michael Vickery, an expert often cited by the defense, called មកលើកឡើងថាវាជាទីតាំងមួយរបស់ពលពតណាក្នុងភូមិភាគនិរតីនេះគឺវាពាក់ព័ន្ធទៅនឹងការរកគោលនយោបាយជាតិនៃតែម្ដងតែគេ រឿងបាត់ខ្លួនវាជាធម្មតាទេពីបងាយបាត់ម្នាក់នឹងអត់ឃើញមកធ្វើការទៅក៏លោកសួរគ្នាទៅថាឈឺអីគេថាអត់ដឹងបើអញ្ចឹងអត់ហ៊ានសួរនាំតទៀតតែធម្មតាចំនួនពលពតតែបាត់ខ្លួនចេញពីមន្ទីរឃុំឃាំងបាត់ខ្លួនអត់ឃើញទៅដេកប្រកាសជារៀនសូត្រពាក្យរៀនសូត្រមកមុខនេះមិនអាចសន្និដ្ឋានបានទេមិនមែនរៀនសូត្រដូចសម័យឥឡូវរៀនសូត្រចំនួនហ្នឹង គឺ Did you ever go outside and see or smell anything? ຈັ່ງໃຫ້ເຈົ້າມັນບານເຊົາໄດ້ຈູບປະເທດນະໄວ້ໄດ້ຈໍາຫຼາຍເດປູກໍມີກາຍກິໄວ້ໃສງຈັ່ງກິມີຕູລິເລັກພົມນັ້ນຕະຕິດໄດ້ກາຍສັງຫັດຂອງກິສໍາລັບສໍາລັບນັ້ນຍົບດັງຕະຕູນັ້ນສໍາລັບນັ້ນດອຊາຈໍານວນລະເຕບານດັງຕະຕູນັ້ນກິຖືບົນຖືຕີນອີ່ນະສໍາລັບໂດຍຈໍານວນປົນປອດແຕ່ຕາມຂ້ອຍໃນក្នុងກົກອູ້ I'm finished asking you in particular about the security centers. I want to ask you about all of your experiences during the decade period in that southwest zone area, Takao, Kandal. Can you tell us, did you encounter ethnic Vietnamese people? And do you know what happened to them during the regime? Yes,
នៅខេត្តតកែវខ្ញុំនៅសហករណ៍នឹងរយៈកាលពេលខ្លីណាស់ទៅនៅតកងច្រើនអត់ដឹងរឿងរ៉ាវអីវែងឆ្ងាយច្រើនទេដល់មកនៅក្នុងគុកលហូតទៀតជាប់គុកមានដែរដឹងថាមានវៀតណាមអីអីណាអីណាវៃគ្នាអីណាអត់ដឹងដល់មកនៅខេត្តកដាលទៀតក៏ប្រជុំនៅខេត្តកដាលគេលែងចេញពីគុកសំណងហ្នឹងមកនៅគុកខេត្តកដាលណាឯង Okay, thank you. Sir, what about former Lon Nol soldiers? Did you see how the regime, when you were there between 75 and 79, treated former Lon Nol soldiers, or even the families, people who had family members who had been Lon Nol soldiers? ខាងក្រៅក៏អត់ដឹងដឹងក្រុមគ្រួសារ ກວາເຕປະຕາຄູສາຍຍັງໄດ້ຍັງຍິນໄປມັນຖ້າ 6 ຕະດັບນີ້ມາບາບົດມາກາດເອົາປົກ 1 How did the Khmer Rouge learn whether people had family members who had been Lon Nol soldiers? Đặng tha kru sa na thưa tỷ hiền nâng đặng đôi đôi biếp na. Mình ba nhà na chạm từ Prabhika Prabhikram kru sa nhom âu nhom chia công tơ mê prey. Ai đọc phê chân am chất rớp kì để ta sẽ quạt tới chia thì hiện được bằng phôn không sẽ thì hiện hay bồn xạ có con đặt thông trong này bây chia có rất là nên rất là bao nhiêu bồn được bàn kế đăng kế xâm lạp châu cái nông bùm cung ở luôn anh nơi nó cứ ở bằng pi nè nơi càng cả ở tiết mà đăng kế sắp nà sắp này bất cứ cái sớm xua ta dạ mất nàng cho cái đăng đăng thật cầm cổ sang nhóm chị thị hiên chị cử bằng riêng ta ra chờ bàn cái xin làm chân ấm bị xa cho lên Did you ever witness whether xa hạ bệ nhà Madam, did you ever witness whether soldiers, whether the Khmer Rouge kept lists or collected biographies of ordinary people? Such as your family members. មិនមែនតែប្រជាជនធម្មតាទេសូម្បីតែមូលដ្ឋាននៅក៏មានវត្តរូបដែរក្រុមគ្រួសារខ្ញុំព្រោះតែមានវត្តរូបនឹងហើយម្ដាយខ្ញុំក៏ចាស់ជរាគាត់ត្រូវត្រង់គេសួរមិនថាអញ្ចឹងដើម្បីកូនរស់ពួកគេប្រាប់ថាបើសិនណាជាទាហានគេឲ្យទៅធ្វើវិញគ្រូមរៀនគេឲ្យទៅរៀនវិញគេប្រាប់និស្សិតមកវាបោះទេគេមកច្រើនណាស់ជួយការពារជួយ One other question, sir.
When you were in Sam Long prison, did you ever hear about Krang Tichan prison in Tram Kok? ពីគុកក្រាំងតាចាន់នៅស្រុកត្រាំកក់នេះខ្ញុំបានស្គាល់20ឆ្នាំពីភ្នំសន្លង់នឹងទៅខេត្តកណ្ដាលគេឲ្យរួចទៅខេត្តកណ្ដាលគេយកទៅផ្ញើនៅក្រាំងតាចាន់មកយប់ដោយសារកាលហ្នឹងកងទ័ពវៀតណាមចូលមកវាយគៀកភ្នំសន្លង់ហ្នឹងហើយគេក៏រំដោះឲ្យខ្ញុំទៅនៅខាងក្រាំងតាចាន់បានតាមមកយប់គេគឺអត់បានចូលទៅក្នុងគុកគេបន្ទុកគេគឺគេផ្ញើនៅប៉ុស្តិ៍ពីខាងលើ So you were actually kept outside of the prison, but near it, is that how I understand correctly? Inside the gates, perhaps, but outside the prison. ពតប្រកាសណាពួកយកទៅផ្ញើនឹងមិនមែនយកទៅដាក់គុកក្រាំងចាន់ណាពួកក្រាំងចាន់នឹងលឺសូសន្តិសុខនិយាយនឹងថាអត់មានអ្នកទោសទេប៉ុន្តែខ្ញុំឃើញទៅហើយកន្លែងនឹងគេឃុំឃាំងខ្ញុំដឹងពួកខ្ញុំជាប់គុកពីរកន្លែងនេះខ្ញុំដឹងថាកន្លែងនេះគុកដែរប៉ុន្តែខ្ញុំក៏យកទៅផ្ញើកន្លែងសន្តិសុខធ្វើការនឹងខាងលើអត់មានដាក់ខ្នោះដាក់អីទេពួកពីខាង Okay, thank you. So if you don't know the answer to this question, please tell us. But do you know whether people disappeared or how they were treated in Krang Tichan prison? តើលោកស្រីដឹងថាអ្នកទោសនៅគុកក្រាំងតាចាន់នោះត្រូវបានគេប្រព្រឹត្តដោយរបៀបណាដែរឬទេ អត់បានសួរនំថាគេប្រព្រឹត្តរបៀបណាឃើញរបៀបណាពួករយៈពេលខ្ញុំទៅនៅនឹងមួយយប់ខ្លីណាគេបញ្ជូនចេញវិសន្លងទៅគឺពេលយប់ទៅដល់នឹងកណ្ដាលយប់ដែរហើយបើអញ្ចឹងអត់បានដឹងនៅនឹងព័ត៌មានអីព្រលឹមឡើងនឹង ភ្លឺឡើងនឹងសន្តិសុខគេរំខ្ញុំទៅខេត្តកណ្ដាលបដងទៅអត់មានរឿងដឹងថាអីកណ្ដឹងថានឹងអត់មានអ្នកទោសទេខ្ញុំសួរគេអ្នកនៅខាងលើនឹងគេលាក់កាយចិត្តគេថាអត់មានអ្នកទោសទេតែក្រោយនេះខ្ញុំទៅក្រាំងតាចាន់ដល់ពេលខ្ញុំឃើញក្រាំងតាចាន់បងខ្ញុំនៅនោះដែលខ្ញុំទៅក្រាំងតាចាន់ក៏មានបងមកនឹងស្ដាប់នៅដែរ Thank you, Madam Witness. Thank you, Your Honors. I have no further questions. I don't believe my colleagues. Somjing Luk Mithavi Nun Chia Min Somnul Dam Dang Rap Pao Nini. សូមអរគុណលោកធានសូមគោរពលោកធាននិងអង្គសាវនាការមូលសូមជម្រាបសួរលោកដើមដឹងរបៈនេះខ្ញុំឈ្មោះលីវសវណ្ណាជាមេតវិជាតិនៅក្នុងក្រុមការពារក្តីលោកនួនជាព្រឹកនេះខ្ញុំសូមតាំងសំណួរមួយចំនួនចំពោះលោកទីមួយខ្ញុំចង់ដឹងពីប្រវត្តិខ្លះរបស់លោកពីម្សិលមិញលោកបានថ្លែងថា លោកមុនឆ្នាំ1975លោកបានជាអ្នកច្រៀងនៅបារហើយមិញមិញលោកថាលោកជាទាហានលន់នល់អញ្ចឹងក្រៅពីមុខរបរនេះតើលោកអាចមានមុខរបរផ្សេងទៀតដូចជាការសម្ដែងភាពយន្តសម្ដែងសិល្បៈអីដែរទេខ្ញុំអត់មានបានសម្ដែងខ្សែភាពយន្តទេព្រោះសម្រស់វាស្អាតពេកគេមិនអាចជួលទៅសម្ដែងទេតែបើច្រៀង ព្រោះកោសសម្ដែងកាលនឹងខ្ញុំអត់តន់វាកកទេអញ្ចឹងខ្ញុំ
អាចរៀងបានខ្ញុំអាចលេងលខោមកសាក់បានយីគេបានប៉ុន្តែខ្ញុំមិនបានសម្ដែងខ្សែភាពយន្តទេប៉ុន្តែខ្ញុំទៅរៀនមែនទៀនឆ្នាំមុនឆ្នាំ70នឹងទៀតគេប្រកាសសក្រីមកនោះគឺខ្ញុំបានធ្វើតាំងពីហុកបីហុកបួនមកនោះព្រោះខ្ញុំជាពេទ្យមនាកងតបតែរឿងវាវែងពេកខ្ញុំមិនបានយាយអស់ទេកណ្ដាថាខ្ញុំក៏ជាតបដែរមួយពូចតបទាំងអស់ គ្រូបង្រៀនទាំងអស់បាទចឹងបានន័យថាតបពាក់កដាលគ្រូបង្រៀនពាក់កដាលហើយចំណែកខ្ញុំដល់ឡាយតែឯងទេពួកខ្ញុំទាបពេកបង្រៀនមិនបានគួរដោយបងមកខ្ញុំទេបងមកខ្ញុំទេចឹងខ្ញុំបានទំទុតរយៈភូមិនៅឆ្នាំបំរដ្ឋ60ក៏ប៉ុន្តែជំនាញរបស់ខ្ញុំខាងត្រាវិចិត្រសិល្បៈបាទ អរគុណលោកខ្ញុំសូមចូលនៅក្នុងប្រធានបទរបស់យើងខ្ញុំចង់សួរលោកបញ្ហាមួយចំនួនមុនពេលលោករៀបការពីម្សិលមិញលោកបានថ្លែងថាពីក្នុងខែកុម្ភៈឆ្នាំ2005គឺមានគោលនយោបាយឲ្យរៀបអាពាហ៍ពិពាហ៍ហើយពេលនោះគឺមានគេបង្ខំឲ្យលោករៀបអាពាហ៍ពិពាហ៍ចឹងលោកអាច ពលនីបានលំអិតតិចបានទេថាតើគោលនយោបាយដែលឲ្យរៀបពីនឹងគេនិយាយថាយ៉ាងម៉េចគោលនយោបាយនឹងបាទខ្ញុំបានជម្រាបពីម្សិលមិញហើយតើការបង្ខំរៀបការនឹងចាប់ពីខែកុម្ភៈឆ្នាំ1977នឹងមកគេអត់តមកសម្រាប់គម្រាមកាយខ្ញុំទេខ្ញុំបានប្រាប់តាំងពីម្សិលមិញក្រឹមតែខ្ញុំឮសូថាគេរៀប គ្រួសារនឹងរៀបអាពាហ៍ពិពាហ៍ឲ្យយុវជនយុវនារីហើយគ្រាន់តែប៉ុណ្្នឹងមកហើយក៏ស្ងាត់ទៅតែនេះខ្ញុំដឹងខ្លាំងពេកគេបង្ខំកាត់សក់ឲ្យកងទ័ពមកកាត់សក់នេះបាទខ្ញុំដឹងថាខ្ញុំបាច់មានគេបង្ខំឲ្យរៀបការដល់ហើយមកពេលចុងក្រោយបានប្រើពាក្យបង្ខំមែនក្នុងរយៈកាលមួយខែ២ម៉ោងមានគេបង្ខំលើកទី១គេបង្ខំ ព្រមរៀបការឯងព្រមខ្ញុំថាបានសារភាពតាំងពីម្សិលមិញខ្ញុំប្រាប់ថាខ្ញុំមិនដាច់ចាស់ជារៀនណាស់បើខ្ញុំរៀបការទៅមិនដាច់ខ្ញុំបានណាមើគេក៏ឆ្លើយវិញគេថាបានអង្ការមើហើយចាំបាញ់ណាឯងមើអីទៀតចឹងណាឯងទៅទៅរៀបការហើយខ្ញុំក៏បានប្រាប់គាត់ខ្ញុំសូមបងចាំតិចទៀតទៅខ្ញុំមើមិនដាច់ខ្ញុំសិនគេក៏លែងមកលែងកកគេដើរចេញទៅវិញ បើអញ្ចឹងរៀបការនេះពីខែកុម្ភៈដល់ខែសីហាបានគេរៀបការរយៈកាលពេលវែងប៉ុន្តែការគម្រាមក៏មានច្រើនដែរប៉ុន្តែគម្រាមកំហែងខ្ញុំចាំមិនអស់ទេគម្រាមកំហែងយកទៅសម្រាប់យកទៅរៀនសូត្រខ្ញុំមិនបានចាំអស់ទេសូមអីទៅវិញអភ័យទោសបាទអរគុណអញ្ចឹង General comment, Council, please avoid repetitive questions. We've heard all of that. I don't want to get into the same thing they had yesterday. Please no questions that have already been answered. Mình đợi mà hỏi hay khi nhầm chăm cà phê mà sao mình sầm nua nó tập bán chloe đây đang mình đang rồi trả hỏi. Mà sao mình nhầm bán sạp đấy luôn. ថាមានគេបង្ខំនឹងតើអ្នកដែលបង្ខំលោកនឹងគឺឈ្មោះអី Sorry we have heard that council សំណួរលោកមេធាវីយើងស្ដាប់សំណួរនេះរួចទៅហើយប្រសិនបើលោកមានសំណួរដែលមិនបានសួរសំណួរកាពីម្សិលមិញដូច្នេះសូមលោកលើកសំណួរដែលមិនបានសួរកាពីម្សិលមិញទៅយើងមិនចង់ស្ដាប់អ្វីដែលបានសួរម្ដងហើយម្ដងទៀតបែបនេះទេ Good morning, Mr. President. Som chumrep su luk prathean. Good morning, Mr. President. Good morning, judges. Som chumrep su luk me luk luk our understanding that it's Nunchi's fundamental right to test the evidence against him. And sometimes the way to do that
is eliciting questions which may sound repetitive in nature, but sometimes we have different answers. We heard that earlier this week. I think on occasion I ask the exact same questions as the international prosecutor and got different answers. I think that this is our fundamental right. And in any case, my understanding is my colleague's questions are with some nuances different to the questions that have already been asked and are intended to test the evidence. We think this is perfectly within Mr. Nunchia's fundamental human rights. As I've mentioned yesterday, obviously there is a right of the defense to test the evidence. On the other hand, repetitive questions are forbidden under the law. And I didn't see any nuance. I heard the same question I heard yesterday. To convince me that there are nuances. I don't go with what you said. ក្រៅពីគោលនយោបាយលោកថាគេបានប្រាប់ពីនយោបាយនឹងតែលោកបានស្ដាប់ឬនឹងគឺនៅពេលពេលណាមួយនៅក្នុងអង្គប្រជុំឬមួយក៏នៅក្នុងណាអង្គគោលនយោបាយដែលឲ្យរៀបរៀបពីនេះខ្ញុំបានជម្រាបលោកពីម្សិលមិញហើយខ្ញុំថារឿងកម្មវិធីអីគេមិនដែរហៅពួកដំពីមេសាចូលរួមប្រជុំទេ បើគេហៅទៅនឹងមានហៅយកទៅសម្រាប់ហៅយកទៅប្រើអញ្ចឹងខ្ញុំអាចប្រាប់លោកថាគោលនយោបាយរបស់គេប្រាប់ថាដើម្បីបន្តពូជមិនដៃបានកូនដើម្បីការពារជាតិដើម្បីនាំបាក់នឹងកូនគឺថ្ងៃដែលរៀបការនឹងតែម្ដងឥឡូវណែអង្គចក្រមមិនឲ្យខ្ញុំឆ្លើយថាឈ្មោះអីក៏ដោយខ្ញុំបានប្រាប់ពីម្សិលមិញហើយមិនថាខ្ញុំបានប្រាប់ទេថាអ្នកដេញបង្ខំយើងអ្នកដេញណែនាំយើងក្នុងពេលហ្នឹង គឺយើងមិនដែលដឹងឈ្មោះទេព្រោះឈ្មោះអ្នកខ្មែរក៏ហ្នឹងមិនដែលដឹងឈ្មោះសូម្បីតែរឿងអ្នកដឹកនាំប្រទេសហ្នឹងតាមុខហ្នឹងមិនមែនតាមុខទេការពិតឈ្មោះផ្សេងអ្ហ៎ពលពតហ្នឹងមិនពលពតទេគឺច្រឡំតបងចឹងបានដឹងថាឈ្មោះផ្សេងគឺហ្នឹងខ្ញុំមិនអាចឆ្លើយបានថាឈ្មោះណាជាពិតប្រាកដទៅគេហៅតាកៅយីកៅមីងហៅពូអញ្ចឹងខ្ញុំមិនអាចប្រាប់បានទេហើយ សូមបងណែរងចាំត្រាប់តែពាក្យខ្ញុំឆ្លើយខ្ញុំហ៊ានបញ្ចូលមុខនឹងមុខអង្គតុលាការខ្ញុំអត់ចោទគេប្រទេសប្រាខ្ញុំមានរឿងពិតចាក់ត្រៃខ្ញុំអត់និយាយសុំទោសអរគុណឥឡូវខ្ញុំចូលដល់ថាលោកថាម្សិលមិញគឺលោកបានលើកឡើងថាលោកហើយនឹងប្រពន្ធរបស់លោកនឹងគឺបាន ចុចចែកគ្នាមុនថាឲ្យគាត់ជួតក្បាលកម៉ាហើយលោកបង្កកម៉ាហើយថាយើងត្រូវយើងត្រូវតែរៀបការជាមួយគ្នាបានបានពេលហ្នឹងតើប្រពន្ធរបស់លោកហ្នឹងបានឆ្លើយតបជាមួយលោកថាម៉េចខ្ញុំមកបាក់ជំរាបលោកមេធាវីដែរខ្ញុំមានឱកាសក្នុងពេលដែលខ្ញុំបានប្រាប់ថាខ្ញុំស្គាល់ប្រពន្ធខ្ញុំបាននៅកងមួយគ្នានៅភូមិជិតគ្នាខ្ញុំបានឃើញមានចិត្តអាណិតក៏ព្រាដូចគ្នាខ្ញុំបានឆ្លៀតឱកាសគឺឆ្លៀតឱកាសហ្នឹងបើឲ្យ
Khyom ban yei pi msal mynh oh hai bo lok me tevi neu te sdap man ban te khyom bi ba nang chlai na som apai to som to nyom suor nung keu chang dang pi
ការឆ្លើយតបរបស់ខាងប្រពន្ធលោកមកវិញតើគាត់សម្ដែងជាកាយវិការឬក៏គាត់ងូកក្បាលឬមួយក៏គាត់និយាយពាក្យអីតបមកលោកវិញនៅពេលដែលលោកស្នើសុំបែបនេះណាខ្ញុំពិបាករងចាំខ្ញុំប្រាប់ទៅប្រពន្ធខ្ញុំតែប្រពន្ធខ្ញុំគ្នាអត់ចេញស្ដីអីទេស្រីមិនដែលហ៊ានចេញស្ដីមកតវ៉ាយើងប្រុសខ្ញុំប្រាប់ប៉ុណ្ណឹងដល់ខ្ញុំស្គាល់យើងក៏ព្រាដូចគ្នាខ្ញុំបានប្រាប់ហើយមិនចេះហើយមិនចាប់ទៀតថាខ្ញុំក៏ព្រាខ្លួនឯងក៏ព្រាអញ្ចឹងអត់មានម៉ែដូចគ្នាយើងធ្វើតាមគ្នាទៅខ្ញុំប្រាប់តាមរបៀបទៅទូក្បាលទូអីហ្នឹងហើយអីហើយឆោឱកាសនោះមិនមែនតើគួយទៅចែកគ្នាលេងរាល់ថ្ងៃនេះដូចនៅកោះពេជ្រឬមាត់ទន្លេទេសូមលោកមេធាវីប្រាប់ថាខ្ញុំមិនអាចចងចាំតែពាក្យប្រពន្ធខ្ញុំឆ្លើយមកវិញរបៀបមិនរបៀបបងឯងធ្វើមិនធ្វើមិនចឹងខ្ញុំអត់អាចឆ្លើយបានខ្ញុំគាត់តែឆ្លើយថាខ្ញុំបានប្រាប់ទៅដៃគូរបស់ខ្ញុំឲ្យធ្វើតាមខ្ញុំទៅជួតក្បាលកមាចឹងខ្ញុំនេះទៅដល់ខ្ញុំនិយាយបានខ្លះតែបងនិយាយពាក្យតំបូងត្មែពាក្យរៀបរាប់ខ្ញុំមិនអាចនិយាយប្រាប់មេធាវីអស់ហើយខ្ញុំជឿចាប់ខ្លាំងណាស់អំពើអស់ទាំងនេះបាទអរគុណម្សិលមិញលោកបាននិយាយថាការរៀបការហ្នឹងគឺមានចម្រោះជាមួយខាងប្រជាជនថ្មីក៏ដូចជាប្រជាជនចាស់អញ្ចឹងខ្ញុំចង់សួរថាតើប្រពន្ធរបស់លោកដែលលោកអះអាងថាគាត់ជាប្រធានកង17មេសាជាជន17មេសាហ្នឹងតើគាត់ជាប្រជាជនចាស់ឬមួយក៏ជាប្រជាជន17មេសាលោកនៅតែសួរដដែលដែរណែខ្ញុំ17មេសាគេឲ្យទរាប្រធានកងជាមួយ18មីនាទេប្រពន្ធខ្ញុំក៏17មេសាដែរខ្ញុំជាមានពីម្សិលមិញឲ្យអាយដំទាំងអស់ក៏លឺដែរមេធាវីខាងដើមមិនដឹងក៏លឺដែរហើយលោកនៅចង់សួរទៀតថាតើជាមេធាវីណែជា17មេសាគូណែ18អ្នក17គេរៀប17អ្នក18គេរៀប18ជនវិការកងតបគឺលើកទឹកចិត្តឬមូលដ្ឋាននេះខ្ញុំបានជំរាបពីម្សិលមិញអស់ហើយគាត់នៅតែសួរខ្ញុំចឹងទៀតខ្ញុំពិបាកនឹងឆ្លើយតបប៉ុន្តែលោកសួរមកអស់ចុះខ្ញុំនឹងឆ្លើយរងចាំឆ្លើយមួយលោកអរគុណបាទអរគុណច្រើនឥឡូវខ្ញុំចង់ដឹងថាតើគាត់ជាប្រធានកងហ្នឹងតើគាត់គ្រប់គ្រងឬដឹកនាំប្រជាជនថ្មីប្រមាណអ្នកដែរលោកអាចដឹងទេតាមបែបផែនរបស់កងនារីតែយើងទៅជោបៀតក្រែងគេនៅម៉ានផងលោកទៅសួរខ្ញុំតែគេក្រាប់ម៉ានអ្នកគេទៅរួមម៉ានអ្នកអីម៉ានអ្នកខ្ញុំមិនដឹងប៉ុណ្ណឹងតួនាទីជាប្រធានកងតងឡើយគេចែកក្រុមម៉ានអីម៉ានអត់ដឹងទេពួកចំនួននោះជោនិយាយគ្នាអត់ស្រួលទេខ្ញុំប្រាប់មេតវិប្រាប់ថាគាត់នឹងជោនិយាយគ្នាអត់ស្រួលទេសូម្បីតែខ្ញុំនឹងតែម្ដាយបកកើតមិនហ៊ាននិយាយជាមួយស្របួលស្ងាត់ស្ងាត់បើអញ្ចឹងអត់អាចដឹងទេការរាក់ជ្រៅគេដឹកនាំម៉ានអ្នកអីម៉ានអ្នកខ្ញុំអត់ដឹងទាំងអស់ខ្ញុំមិនដឹងពីសមត្ថភាពរបស់ខាងស្ត្រីនឹងគេធ្វើរបៀបអីមានព្រោះស្ត្រីគេក្តាប់ដោយស្ត្រីបរោះដោយបរោះបើប្រុសយើងហ៊ានជួលចែកទៅមានលទ្ធភាពទៅប្រធានកងគេចាស់ចាស់ទេបានគេទៅថ្មីថ្មីទុកឈ្មោះប្រធានកងដូចនេះក៏មានទៅអត់ដែរព្រោះការងាររបស់គេនឹងគេបែងចែកគ្នាដាច់ហើយហើយបរោះនិងស្ត្រីក៏មិនអាចទៅនិយាយគ្នាក្នុងនាមយុវជនយុវនារីនឹងក្នុងប្រធានកងនឹងគ្នាក៏មិនហ៊ាននិយាយគ្នាដែរលោកដឹងថាស្រីនិងប្រុសនិយាយមួយគ្នាខុសរបៀបខុសសិលធម៌បាទបាទអង្គជំនះតាមបណ្ដឹងរដ្ឋបាវិនីអង្គជំនះសូមជម្រាបថាលោកឆ្លើយតាមសំណួរតែមេធាវីគាត់សួរចម្លើយដែលលោកឆ្លើយថាមិនដឹងក៏ជាចម្លើយដែរសូមអញ្ជើញបាទអរគុណលោកធានខ្ញុំសូមបន្តសំណួររបស់ខ្ញុំបាទថែមទៀតតើលោកម្សិលមិញបានលើកឡើងថាពេលដែលរៀបអាថ្ងៃរៀបការហ្នឹងគឺមានភ្លើង
ហើយតើតួលនោះមានភ្លើងអគ្គិសនីនៅលើតួលនោះតើតួលនោះមានភ្លើងអគ្គិសនីជាប្រចាំឬមួយក៏ផ្លាយតែថ្ងៃដែលលោករៀបការទេទើបមានភ្លើងអគ្គិសនីភ្លើង ខ្ញុំ មកដឹងតែកន្លែងនោះមានភ្លើងពីកាលទេប៉ុន្តែថ្ងៃខ្ញុំរៀបការនឹងឃើញមានភ្លើងអគ្គិសនីរបស់គេមាន ម្សិលមិញក៏លោកបានថ្លែងថាគេឲ្យតម្រង់ជួរជាពីរជួរអញ្ចឹងលោកនៅជួរទី7ហើយរៀងទី7អញ្ចឹងពីលេខរៀងទី1ទី2គឺជាប្រជាជនចាស់អញ្ចឹងការតម្រង់ជួរនោះគឺតម្រង់ជួរចម្រុះតាំងពីប្រជាជនចាស់ប្រជាជនថ្មីលេខគ្នាឬមួយគេបែងចែកយ៉ាងម៉េចដែរ Cái bàn chay rồi chay, chia chân chắc rịp, chia chân chắc, chia chân thamay rịp, chia chân thamay. Chân khi nhóm chua tìm bờ. Đại nhà, chạp đại nhà nhóm mở chỗ một cái hậu nhóm chỗ coi nhóm bàn thì mẹ phim sao mà nhá. Nhóm chẳng đang làm ảnh tích thả ta về là miền tăng mà rồi bằng bà cú để tự chôn khía nắng. Cứ miền bà chân chắc, nâng bà chân thamay, bà sập cú. ຈັ່ງລູກຖ້າຕໍາລອງຈູມຸນໄດ້ໃຫ້ຈັບດາມການມິທີຄືគេឲ្យយើងຕໍາລອງຈູອ່າຈັ່ງຍົມສູ່ຖ້າຕາຈູໄດ້ຕໍາລອງຈູນັ້ນມີປະມານຈູວີຈູ 4 ຈູຫຼືປະມານຈູອ້າຍຈັ່ງປູຈາຄືຊົມ chua cái này cái tờ, pi chua cái này cái tờ, buộc nhom tham ấy chầu pi chua buộc nhom tham mày mày. Bà, hay là nông cam thì lúc ta miền lùng sao mấy bàn práp hay là châu ruộng chè thập đầy đang miền miền khum miền thiên dạ co miền thiên phum. តែខ្ញុំចង់ដឹងថាតើមានការឡើងថ្លែងរបស់ថ្នាក់ដឹកនាំទាំងនោះគាត់បានឡើងថ្លែងឬក៏ឡើងនិយាយទេមុនដែលឲ្យយើងរៀបការនោះខ្ញុំបានប្រាប់ថាមានគេឡើងថ្លែងគេប្រាប់ថាអង្គការដឹងគុណឯងរៀបការប៉ុនឲ្យអ្នកឯងរៀបការប្តីឲ្យអ្នកឯង ក្នុងពេលនេះដើម្បីស្នប់តងសងគុណអង្គការវិញទៅគឺកូនចៅអង្គការគេនិយាយសំខាន់បំផុតគឺថាចង់បានតែកូនចៅប៉ុណ្ណឹងទេប្រជាជនយើងមិនទៅមានតើថ្លៃនោះថ្លៃតែម្នាក់ឬក៏ថ្លៃច្រើនគ្នាក្នុងអ្នកដឹកនាំនឹង ហើយបើអ្នកថ្លែងនោះតើឈ្មោះអីដែរបាទលោកចាំទេអត់ចាំឯឈ្មោះខ្ញុំប្រាប់ឲ្យថាខ្ញុំមិនសូវជាចាំមើងណែប្រធានណាឈ្មោះអីប្រធានណាឈ្មោះអីតែតើទៅឃើញដំណងបានគាត់ថាចេះពូ ខ្ញុំ អត់ដឹងថាឈ្មោះអីជាឈ្មោះអីជួនកាលគេហៅចេះជួនកាលគេហៅចុះតើអ្នកឡើងនិយាយហ្នឹងប្រមាណអ្នកដែរម្នាក់ពីរអ្នកឬក៏បីអ្នក តាម ខ្ញុំ đang bà lọt từ mình phải từ cứ vậy từ mình nè, bắt tiền trộm nó cái nọ, ta trộm nó thế làm vậy, mình na hiền làm vậy, ta nó chập ba mấy rồi, à không có mấy hiền vậy đâu.
nhâm trọng đang thà tai nẹt để châu rùm để tam cả cọt sầm cọ bò lục nắng nẹt châu rùm chở muối lục nắng ta kim miên prà prà cả mà đại thế nẹt sành tiền luôn. Mà nó chìa mà nơi cơ mà ấy xuống đoàn cơ ở chỗ ba. Và xong tôi cỏ mà để lục thà lục miền cơ mà muối bóng có hay bộ phôn lúc cứ quạt ảo chuột cơ mà. Chính em xua thà ta nhập xanh tiết quạt pra cỏ mà đại rửa tì. Bà đường cơ mà châm ngón bộ phôn. Xong bây ta con khmer khmer bà ra tặng ọc này. Thằng ngày để riệp ca nóng để tùm rong chùa nóng tao phụ kịp xe tiện nóng kì cỏ má nóng kì đạn này cả lại nà đáy kì bà chọp luôn nóng kì đạp chọp mạch đài lục á riệp rộp bàn khá thế. Nhóm một bàn đang rịp rộp tại tại rừng nhóm chạy tại rừng khơn chạy tại về rịp cả mỗi khi cơ mà cái băng cò ta có. Chúc khang nghề rí quát băng cò ta có đáy rừng mùi cổ dàng mạch đại khang nghề rí. Khi mà anh chăm đi phim sản mà nhé, nhằm tham bằng co thằng ọc thì bà mang chăm đi bà ở bà chạy cái tên mùi ai bà phân nhằm chuột bà cả mà nhằm bà vì bằng co thằng ọc. Chúc bê lê tầm rong chùa nâng tai lục miền xâm lăng tờ rộng mư อนาคตปปุนบอลลูกได้เต้เป็นเล็กน้องจูนะบ่าวมันกำลังมีพานากาไอเตอร์ไม่ดังเหืองยืนกอดดังกำลังเมื่อเคยไงกับบ้าทานาตนาដោយសារចំនួនវា80គូអញ្ចឹង80អ្នកដែលតម្រង់ជួរហ្នឹងអញ្ចឹងខ្ញុំចង់ដឹងថាតើប្រពន្ធលោកឈរហ្នឹងតើឈរនៅខាងមុខខ្ញុំមិនឲ្យលោកទាជាក់លាក់ទេលើកជាក់លាក់ទេខាងមុខកណ្ដាលឬមួយក៏ខាងក្រោយទេបងអស់ជំនាញមេតាវីមិន80គូទេបើចង់សួរសួរឲ្យអស់ចំណុចពូ107គូ117គូ80គូនេះតើពួកខ្ញុំមូលដ្ឋានអណាយ17មេតាទេបើចឹង80គូទួតពឿង12មេតាខ្ញុំចេះ12មេតាដល់សួរមានវគ្គមានខាងនេះខ្ញុំបាក់ឆ្លើយចឹង107គូនេះ80គូ17មេសាហើយខ្ញុំគូទី7អញ្ចឹងតើកន្លែងណាប្រពន្ធខ្ញុំឈរខ្ញុំសម្លឹងរួចហើយបានមើលឃើញច្បាស់ខ្ញុំសូមបញ្ជាក់ឡើងវិញតិចមិញដោយសារខ្ញុំថា80គូដោយសារលោកថាតម្រង់ជួរហ្នឹងវាគេចែកចេញជា2ក្រុមក្រុមខាង17មេសាហ្នឹងមួយក្រុមក្រុមខាងប្រជាជនចាស់មួយក្រុមអញ្ចឹងឥឡូវលោកថាវាមិនមែន80គូទេអញ្ចឹងតើការតម្រង់ជួរហ្នឹង2ជួរឬ4ជួរសំលោកបច្ចៈបានច្បាស់លាស់ចំណុចនេះ
ខ្ញុំប្រាប់ហើយមរណផលគូប៉ុនពូខ្ញុំប៉ាតកូគឺឈរចិត្តគ្នានឹងបានកាត់តែ២ជួខាងគេ២ជួបាទខ្ញុំច្បាស់ហើយអញ្ចឹងខ្ញុំចង់ដឹងថាតើប្រពន្ធរបស់លោកនឹងគាត់ឈរដែលឈូឈរក្នុងជួ80គូនឹងតើគាត់ឈរនៅដើមគេកណ្ដាលគេឬក៏ក្រោយគេ nơi cho chết kia nâng chùa nâng ta chùa sạch trây bò rò nơi bì xây kia rồi mùi có chết kia mấy lúc ai có dồn bán vì thật chết kia nâng lúc ai có dồn bán nhưng đang bây giờ phép mấy cái tạp bì chùa hay là cho chết khỉ tiết nhưng đang đập bằng năng đang bây giờ về mẹo chết bây giờ tì ho lúc thả lúc cho chùa tì bẩm bẩm tụng ọp bì mốc máu lúc này lệ riêng tì bẩm bẩm cho bà bốn lúc để cho mặc hàng chùa tiết nâng ta quạt nơi ประมาณภาจีชูที่ประมาณไอ้ที่ประมาณได้ลูกอาจดังถ้าไปยลกลายนึงบ้านได้ខ្ញុំបានជម្រាបទៅពីម្សិលមិញខ្ញុំប្រកាសថាខ្ញុំជួទី7ពេលខ្ញុំចាប់ដៃគ្នាហើយទេបានគេហៅចូលមកជួទី7គ្រប់ដាច់ nha តាំងតាពេលឈរនឹងមិនមែនទី7ទេគឺឈររះពីជួនឹងទៅទាំងអស់គ្នានឹងខ្ញុំប្រាប់បញ្ជាឲ្យបញ្ជាទៀតថាខ្ញុំជួទី7ពេលដែលខ្ញុំប្រាជ្ញាគេហៅខ្ញុំចូលមកប្រាជ្ញាគេខ្ញុំទី7ហើយ1 2 3 4 5 6 7ខ្ញុំប្រាជ្ញាចុងក្រោយគេបាទអរគុណចឹងវាកាន់តែច្បាស់ហើយអង្គសាសនាការយល់កាន់តែច្បាស់ហើយចឹងខ្ញុំចង់សួរថាកម្រិតដែលលោកឈរទៅកន្លែងទីតាំងដែលប្រពន្ធលោកឈរនោះ ta cầm liệt bị khnìa mà mãi đài nơi chết khnìa phải cứ tung mạch pin nữa ខ្ញុំសូមចូលដល់ពេលដែលរៀបការហើយរៀបការហើយនោះតើលោកដែលលោកលើកឡើងពីម្សិលមិញបានលើកហើយខ្ញុំចង់បញ្ជាក់ពេលវេលាឲ្យបានជាក់លាក់បន្តិចតើលោកតាមការចងចាំរបស់លោកលោកអាចឆ្លើយបានទេថាប៉ុន្មានខែក្រោយរៀបការទើបអាចលោករួមដំណើរជាមួយប្រពន្ធលោកនឹងបើសិនជាលោកអាចចង់ចាំបាន អត់ចាំថ្ងៃពួររយៈពេលយូរបានគេបានរួមទំនេរគ្នាតើបើអាចគិតជាខែអាចលោកអាចចាំបានទេ ដាក់ដាក់ដឹងរបស់ប៉ាមីនី chạm microphone bật bật cá trên phương hôm chạm lục lời nhà bàn chạm mê hương bàn rùm rùm nâu mùi khí nha dô khí nha nâng bà mát ngay màn ngay ạ đằng bố ạc mình nợ bê bê rìa nà rộp ngay thế thơ mấy bọn nâu ở chập lưu
chăng lục à mà sao mấy lục thay tha miền dạ về nó cứ biên ca hai lục từ tại từ hai từ su từ non chia mình tòm toát tệ tuồng đường đường tha mình prom rum phết mình prom rum ในชมพูพลจังยมจังดังตาลูกอาอาจามานที่ทาเกี่ยหายลูกตัวนั้นประมาณดองได้ได้มุ่นในเราต่อไปเลยลูกบานรวมในนั้นมันอ๋อมันหายเกี่ยหายตัวเรียนโจดาประเทศกรมเกี่ยวกับปราบนั่งค้างสตรีเกี่ยวกับค้างสตรีมันออกมันเอายอดจำดังมันดองกลายผีหายโลกแต่ปราบนั่งตาเกมียนจัดประเทศนาคาอีประทายมีเตะดังกิจการพิธีนาคาไม่ใช่ดาวจงคราวกิบานกิกรมครังกิอัสราอัยพักปีนับได้ปนนั่งเต้แต่เขยิมมีมันจำไงจำเปิลปลุกเปิลจนนอนเปิลขมายหอมยังเอาเราเปิลจำมองจำไงจำขายบ้านนี lấy khiêm sông mà và chạy bằng thái tội lừa bọn miền sao mấy lục thà tòa bị cái áo xa máu cái lục bàn kịp xa nắng hay thà tật đồ này xa nắng thôi ai lục anh bộ quân lúc của bàn ruộng đầm này cho mỗi cái này chẳng nhầm chọn đang thà phê để ruộng đầm này cho mỗi bộ quân lúc bê nó ta lục kịch thà chỉ cả ruộng đầm này đòi rằm tòa bỏ đầy bộ quân rừng một cái ruộng đầm này đời xa vậy đại mà sống tốt nhom ai chạy bàn về aka rum trên đây chỉ mua cái sọc bị mấy ai bị mấy nhom ai chạy bàn sống tốt phải xin luôn mình chỉ ba em trang sửa aram để lục về để chập đam những thay rum phết những aram bỏ dưỡng này bỏ lục này ta bia chỉ cả rum phết đời tranh pi chăn tẹt tranh pi bỏ lục rừng bôi có không aram bỏ lục cứ tham mất bàn chỉ trên đó cả rum phết kia này rum làm này kia này ខ្ញុំបានប្រាប់ពីម្សិលហើយសូមអង្គចក្រមអតួខ្ញុំថាខ្ញុំបានប្រាប់ថាខ្ញុំគ្មាននិស្ស័យជាមួយស្រីញីប៉ិនកញ្ចក់ទេលោកបើស្ដាប់ខ្ញុំជាប្រភេទទី3លោកប្រហែលជាមនុស្សទួនហ្នឹងទេពួកខ្ញុំអត់មានអារម្មណ៍អីទឹកអស់ខ្លាចងាប់តែប៉ុណ្្នឹងនេះដែលទៅនេះនោះបាទចឹងការរួមភេទរបស់លោកដោយសារគុកលោកខ្លាចស្លាប់ចឹងខ្ញុំចង់ដឹងថាតើការខ្លាចស្លាប់នឹងមូលហេតុអីបានជាលោកគិតថាការរួមមិនព្រមរួមភេទរួមដំណេកជាមួយប្រពន្ធលោកនឹងគឺអាចស្លាប់នឹងតើមានមូលហេតុអីគេខ្លះលោកអាចលើកបានទេสมเลือกสมนุมน้องติดบ่ามันลูกบานเลือกลางทาลูกรวมดำเนินโดยสาคลัดสลับจังชมจังดังทามูลหายไอ้หรือก็หายพอลไอ้ได้ลูกกระทาบอดสังเจียมันรวมดำเนินไว้เนาะวิอาจยังลูกสลับน้องอ่ะจังยมจังดังปีมูลหายหรือก็หายพอลไอ้ได้ลูกกระแบบนี้ខ្ញុំពិបាកនឹងឆ្លើយដែរពាក្យនេះ
ព្រោះវាជន់នឹងអាខ្ញុំឆ្លើយរួចមកហើយគេយកទៅរៀនប្រជុំរៀនសូត្រកសាងសត្តមានទីនការហើយ nhóm chọn ở lúc và trẻ cả lại những thành tích mấy lúc thà cái hai tay và chôm để liên sâu chỉ tràn lực đó chạm mình ở thế hai nhóm xua thà ta mình bị thiên ca ấy trong lúc thà cái ao xà mình chẳng chỉ bị thiên ca bao cái cái ao xà mà lúc nằm bay lúc bị xà chỉ một đầy bồn mình chẳng nhóm xua thà ta cái bị bị thiên ca để lúc cái thà bị thiên ca cái bị nắng nữa ta miên đầm roi ấy có miên hai pho ấy lúc ai có vô bàn ấy mà. Vì thiên là cả cái miếng cái hào tờ cỏ sang phí bây xa rộp mà hồi nâng mà kì thả thơ cho xâm lạp cho bòm bòm thơ cái này à. Là nó khi nhóm phê bè xa văn chân tớ, tiên phú mới cái áo xe mà nhóm phật phí nạp đây bốn nhóm tớ. Có bàn tớ cho mùi cái này tớ, áo kìm bà đồng mà tiết. Áp miền bà chân nhộp bọn ấy thao cháy bà rào biện này bà biện nó xong. Lúc mình tôi về chụp xô ở rừng ca dô khá nên nâng tức cho mình dây ca hết ấy. À lúc chúng mà xong bài tây xâm nùa bì mặt xâm bánh đầy lúc thà miền lúc xóa mất phẹt xây xây mất phẹt đầy miền phê tịp bày đội lúc nâng bì bày nẹ đáy đầy kì bằng khó mời riêng cá hai quạt mình prom quạt tròn có nâng liệt nằm chân nhầm chân xua thả ta phụ quạt nâng đây không còn chỉ mùi lục đáy rư có mình mềm tỉ con chỉ rát mà nơi chỉ mùi khí tê con chỉ rát nơi xê mì khí nê con mình tay cái không xê nhầm không xê gần là nó biết thơ cả chỉ mùi khí nê ruông khí nê ta lúc ai chăm chmuk phụ qua khá tế, quạt chmuk ấy kê khá tế. Khi nhóm ọt ai chăm mấy phụ nó còn khóc ní ấy, không khóc ní tế, còn là tâm thần này ní. Và phải được khi nhóm nó nụ phải được khi nhóm bàn dây khi nhóm ta bắt nâng đừng chmuk đại hào khi nhóm tế. Ta lúc xa bàn và sai tệ tôn đưa con giấy kia nhập nhọp tế cho mùi bộ quạt thằng mộng. Chùm non này, chùm non xa rây khi nhầm giấy mong màn các bạn đây, cho mùi bộ phê tí bay khi nhầm tay chùm non khám ai khó hôm. Rồi ta phê chỉ đọc bài ở các phê bắt chương ngắn khá phân rừng ấy trang bàn nông quân dây khi nếp và xây tệ tôn đăng ở rừng ra ở trang này. Chúc bà lúc mình đại bàn và xây tệ tôn dây khi nếp trang hãy đấy bàn chỉ lúc đăng thả phụ quạt tròn có rưu phụ quạt liệt nằm xâm lạc luôn hãy đấy bàn chỉ lúc đăng. Cô nhóm anh chẳng bị bây giờ thử ca chết khả nha. Rương ấy để thử ca chết khả nha, tay anh để đăng tình tui. Ta lục đăng đăng kào vì lục riệp ca thì cũng muốn bê lại lục riệp ca. Nhóm anh cho biết tăng bình tâm mấy ta khi nhóm bán đăng rừng ra ở nơi sạp như cứ môn khi nhóm rịp ca.
ហើយលោកមិញថាដឹងគាត់ចងកលេបថ្នាំអញ្ចឹងមូលហេតុអីបានជាលោកដឹងអះអាងថាគាត់ចងកឬលេបថ្នាំនឹងដោយសារគេបង្ខំឲ្យគាត់រៀបការហេតុបានជាលោកដឹង Lục đăng tất cả ai mua cho cái ai đọc bê. Nhưng mình chỉ xua cái cô kỳ thật khá như vậy đây. Bọn chân nhóm đăng tam phía kênh như vậy, nẹ nâng cho mua cái kênh như vậy. Tại lúc chăm ba nẹ đề như vậy, bạp lục nâng ta quạt chmua ấy hay quạt miền ទូនីតិដឹកនាំដែរទេឬមួយក៏ជាកងចល័តស្មារតីកងចល័តធម្មតាដោយតែលោកដែរបើចំនួនពលពតមានសេរីភាពដើរហើសួរគេអញ្ចឹងចាក់ស្ដែងរឿងអានេះងាប់រឿងអីងាប់រឿងអីបែរជាដឹងចាន Tại chúng non bộ bột, xông chúng liệt bụng mê thư vi thà Bạn trầm mặt đăng tê rừng chung mùa rừng ai anh anh dây ai tuôn thì ai chọn đăng tầng ọ Lấy những đọc bê xâm ra ấy Ông chúng liệt bác ca xâm ra mà phê nửa tì, chạm bê nửa tò tê Xông chênh cọc chô